ណាចំបាននឹងដកស្រង់ព្រះធម៌នៅក្នុងសកបញ្ហាសោតពេលដកថ្មយើងលេខ17ព្រះសោតនឹងសំដែងអំពីបញ្ហារបស់ព្រះអិនព្រះអិនគេបានសម្រេចសត្វតាបតិផលដោយសារសាកសួរបញ្ហាព្រះធម៌ឧបាក្នុងសកបញ្ហាសោតនេះឯងព្រះអិនដែលជាធំលើពួកទេវតាក្នុងឋានតារតាំងសប្ដថ្ងៃនេះណាទៀតប៉ុន្តែដែលបានសម្រេចសោតានោះគឺបានក្នុងជាតិមួយមុនហើយជាតិមួយមុនហ្នឹងក៏ជាព្រះអិនដែរជាតិមួយមុនហ្នឹងក៏ជាព្រះអិនហើយដល់បានសម្រេចសោតាទៅក៏ចុតិអំពីព្រះអិនហ្នឹងបដិសន្ធិកើតជាព្រះអិនហ្នឹងធ្លានដែរហ្នឹងចុតិបដិសន្ធិហ្នឹងចំពោះប្រភពនៃព្រះដ៏មានព្រះភាកទៀតផងប៉ុន្តែទេវតាដែលហែហោមព្រះអិនទៅហ្នឹង80000ទេវតាមិនបានដឹងអំពីសកទេវរាជចុតិហើយបដិសន្ធិជាព្រះអិនកំឡោះនោះជាជាតិមួយថ្មីទៀតនោះគឺមិនបានដឹងតរតែសោះអ្នកដែលដឹងនឹងគឺមានតែបុគ្គល2អង្គទេគឺថាព្រះអិនដោយខ្លួនព្រះអង្គឯងព្រោះខ្លួនព្រះអង្គនឹងចុតិដោយខ្លួនព្រះអង្គហើយបដិសន្ធិជាព្រះអិនសាថ្មីនិងមួយព្រះអង្គទៀតនោះគឺព្រះទសពលជាព្រះអរហន្តសម្មាសម្ពុទ្ធថាបថាព្រះអង្គមិនមានអ្វីមកបំបត្តិបំបាំងព្រះញាណរបស់ព្រះអង្គមិនអាចឲ្យព្រះអង្គបានជ្រាបនោះឡើយរឿងដែលត្រូវជ្រាបនឹងមានប៉ុណ្ណាព្រះញាណរបស់ព្រះអង្គក៏មានប៉ុណ្ណោះព្រះញាណរបស់ព្រះអង្គមានប៉ុណ្ណារឿងដែលត្រូវដឹងដែលត្រូវជ្រាបក្នុងលោកក៏មានត្រឹមតែប៉ុណ្្នឹងឯងអត់មានលើសខ្វះទេទៅវិញរឿងដែលត្រូវដឹងក្នុងលោកនេះហើយនឹងព្រះញាណរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងដោយសារការសាកសួរបញ្ហារបស់ព្រះអិនព្រះអង្គទ្រង់បានវិសัจជនីទ្រង់មានការធានាវិសัจជនីនៅបញ្ហាដែលទេវានិមិត្តព្រះអង្គដែលជាធំលើពួកទេវតានឹងសាកសួរយ៉ាងណាយ៉ាងណាតថាគតនឹងវិសัจជនីថ្វាយព្រះអង្គបានទាំងអស់ព្រោះថាមិនមានបញ្ហាឯណាដែលថាព្រះដ៏មានប្រភពនោះមិនជ្រាបមិនដឹងវិសัจជនីមិនបាននោះឡើយលើកលែងតែបញ្ហានៃបុគ្គលខ្លះដែលមិនចេតនាមិនជាហេតុដើម្បីឲ្យព្រះមានភាពជាកនឹងតែព្រះអង្គទ្រង់បានជ្រាបថាសកទេវរាជនេះជាអ្នកមានការសន្សំនៅសក្តិល្អអស់កាលទៅយូរមកហើយតាំងតពីជាតិមុនមកមានជាតិកំណើតជាមិគមានុកជ
ាដើមហ្នឹងសន្សំចិត្តល្អសេចក្តីល្អការដែលសាកសួរបញ្ហាចំពោះតថាគតក៏ជាបញ្ហាមានប្រយោជន៍អញ្ចឹងព្រះអង្គក៏ត្រង់ព្រះពុទ្ធានុញ្ញាតបើកឱកាសដើម្បីសកទេវរាជហ្នឹងសាកសួរបញ្ហាសកទេវរាជហ្នឹងដែលមុននឹងចុះទៅទូសួរបញ្ហារបស់ព្រះតមានពុភិអង្គបានឃើញបុព្វនិមិត្តដែលសម្រាប់ឲ្យព្រះអង្គទ្រង់ចុតិនោះដូចជាមានការថយចុះនៅពលិរស្មីឬក៏មានការបែកញើសជាដើមបុព្វនិមិត្តគឺជានិមិត្តខាងដើមដែលនឹងបញ្ជាក់ថាទ្រង់នឹងចុតិក្នុងពេលឆាប់ឆាប់បុគ្គលដែលនៅមានរាគៈជាបញ្ច័យរមែងកើតតោមនោសកទេវរាជក៏ព្រះអង្គទ្រង់តោមនោតោមនោតោមនោសវេទនានឹងកើតនៅក្នុងតោសៈមូលចិត្តប្រទុះនឹងអារម្មណ៍គឺការទាស់ចិត្តថ្នាំងថ្នាក់ចិត្តក្នុងការចុតិរបស់ព្រះអង្គដោយប្រົບនៅហេតុនេះទៅសកទេវរាជនឹងឯងមួយអន្លើដោយទេវតា 80,000 អង្គទៀតចោះហៅគាត់ព្រះតមានប្រភិយដែលព្រះអង្គប្រងគង់នៅក្នុងគុហាមួយឈ្មោះអន្តសាលគុហានៅចិត្តក្រុងរាជគ្រឹះដែរក្នុងបែបលក្ខធៈហើយមានរឿងរ៉ាវច្រើនខាងដើមនៃប្រសូតនោះរឿងរ៉ាវមានការដើម្បីនឹងសំបើកឱកាសដើម្បីបានជួបព្រះតមានសុភាការដែលព្រះអង្គទ្រង់បើកឱកាសឲ្យចកទេវរាជនឹងក៏បានសាកសួរព្រះតមានប្រភាដោយចូលសេចក្តីនៃធัวនឹងដែលសាកសួរនោះថាបបិទ្ធអង្គដ៏ចម្រើនទេវតាក្តីមនុស្សក្តីអសលក្តីនាគសន្ធប់ក្តីនោះរមែងមានសេចក្តីប្រាថ្នាថាសូមកុំឲ្យយើងនឹងជាបុគ្គលមានពីកុំឲ្យយើងនឹងជាបុគ្គលមានអាជ្ញានៅក្នុងគណៈកម្មសូមកុំឲ្យយើងនឹងមានសត្រូវកុំឲ្យយើងមានការព្យាបាលសូមឲ្យយើងនឹងឯងនៅក្នុងការដែលមិនមានពីលេរីបបិទ្ធអង្គបានចម្រើនចុះមានអ្វីជាចំណងមានអ្វីជាគ្រឿងចងបានជាធ្វើឲ្យទេវតាមនុស្សអសលអ្នកសន្ធប់ដែលមានសេចក្តីប្រាថ្នាថាសូមឲ្យយើងនឹងកុំមានពីវរៈណានៅតែមានពីវរៈតែកុំឲ្យយើងនៅក្នុងអាជ្ញាទណ្ឌកម្មនោះនៅតែនៅក្នុងអាជ្ញាទណ្ឌកម្មកុំឲ្យមានសត្រូវកុំឲ្យមានព្យាបាទណានៅតែមានសត្រូវនៅតែមានការព្យាបាទនៅតែការដែលជាប់ជំពាក់នៅក្នុងទីវរៈថាគឺទូលសួរបញ្ហាចំពោះព្រះតមានប្រភិយ
ធូបព្រះអង្គថាមានអ្វីជាសញ្ញាជាអ្នកជាចំណងជាគ្រឿងចងដែលធ្វើឲ្យសត្វលោកនឹងអត់មានសេចក្តីត្រូវការប្រាថ្នាពីវិរិយអីទេចង់នៅជាសុខក៏ប៉ុន្តែវិចិត្រមានពីវិចិត្រមានអាជ្ញាគឺទណ្ឌកម្មមានសត្រូវមានការព្យាបាទរស់នៅក្នុងពីវិរិយនឹងមានអ្វីជាចំណងបើសត្វលោកនឹងមិនប្រាថ្នាពីវិរិយមិនប្រាថ្នាអាជ្ញាមិនប្រាថ្នាសត្រូវមិនប្រាថ្នាការព្យាបាទផងមិនក៏ចេះទៅប្រព្រឹត្តទៅក្នុងពីវិរិយមានសត្រូវមានព្យាបាទអញ្ចឹងហ្នឹងបញ្ហាណាបានព្រះរាមាលោកជាព្រះអង្គទ្រង់វិសោធនាថាទេវៈនិមន្តៈនឹងព្រះអង្គទ្រង់ប្រហើយចំពោះព្រះអង្គដែលជាធំលើពួកទេវតានឹងតាមតារកណ្ណោះសត្វលោកនឹងមានអិសសានិងមច្ឆរិយៈការចរណែននិងសេចក្តីកំណាញ់ចិត្តសត្វទីនេះនឹងជាសញ្ញាជាអ្នកជាចំណងជាគ្រឿងចងដែលធ្វើឲ្យសត្វលោកទោះជាមានសេចក្តីប្រាថ្នាថាសូមកុំឲ្យយើងមានពៀមានអាជ្ញាមានតត្រូវមានការព្យាបាទនៅដោយការមិនមានពៀនោះវាប្រព្រឹត្តទៅនៅតែក្នុងភាពជាអ្នកមានពៀមានអាជ្ញាមានតត្រូវមានការព្យាបាទនៅដោយទីវេរានោះណាហ្នឹងមកអំពីអីមកអំពីមានអិសាការចរណែនមច្ឆរិយសេចក្តីកំណាញ់នេះឯងជាគ្រឿងចងកូនអានចំពោះធួពីប្រការនេះបើសត្វតាបត្តមៈមិនតន់កើតបានទេគឺមិនមានអ្វីលះបដាច់បានហើយវិសានៅមច្ឆរិយៈនេះជាអកុសលធម៌ដែលត្រូវលះដោយសត្វតាបត្តមៈអញ្ចឹងធម៌នេះគឺមានចំពោះតកចិនមិនមិនមានក្នុងព្រះអរិយបុគ្គលគ្រប់អង្គតែមាននៅក្នុងសតជនអិសានិងមច្ឆរិយៈនឹងអិសាគឺមានការចរណែនមានការចរណែនចំពោះអ្នកដតីដែលគេបានសម្បត្តិបានលៀបបានជោគអញ្ចឹងទៅអិសាហ្នឹងមិនត្រេកអរដើម្បីឲ្យអ្នកដតីហ្នឹងបានសេចក្តីសុខបានសេចក្តីចម្រើនក្នុងលៀបក្នុងយោក្នុងសការៈនោះទេណាមិនត្រេកអរណាតែមានអិសាកើតឡើងក្នុងការចរណែននឹងអ្នកដតីដែលអ្នកដតីនោះឯងបានលៀបបានជោះឬក៏បាននៅវ័យទាំងអស់ជាផលរបស់បុណ្យដែលអ្នកដតីនោះបានធ្វើដោយខ្លួនរបស់គេមកប៉ុន្តែហេតុតែអិសានឹងវាកើតជាមួយនឹងមោហៈគឺអវិជ្ជាមិនដឹងហេតុផលជំវិញជីវិតខ្លួនឯងនឹងយ៉ាងណាមិនដឹងហេតុផលជំវិញជីវិតអ្នកដតីនឹងយ៉ាងម៉េចគឺអវិជ្ជាការដែលមិនដឹងមោហៈការវង្វេងក្នុងអារម្មណ៍នឹងឯងដែលវានាំឲ្យមានអិសានឹងកើតឡើងនឹងជាធួអកុសលទៅជាធួដែលកើតជាមួយនឹងមោហៈអវិជ្ជា
ហើយសេចក្តីកំណាញ់នោះគឺការដែលហ៊ួងហែងនៅទ្រព្យសម្បត្តិរបស់ខ្លួនទោះជាកំណាញ់អាវ៉ាស់ទីកន្លែងស្ដីកំណាញ់ត្រកូលឬក៏កំណាញ់វណ្ណៈពលសម្បល់ឬក៏វណ្ណៈគុណសេចក្តីសរសើរជាដើមឬក៏កំណាញ់លៀបកំណាញ់ធัวនៅក្នុងមច្ឆរិយៈនោះមិនត្រេកអរនឹងអ្នកដទៃដែលប្រើប្រាស់នៅសម្បត្តិរបស់ខ្លួនទេទោះជាប្រើប្រាស់ដោយការខ្ចីក្តីប្រើប្រាស់ដោយការសំបានក្តីនឹងមិនត្រេកអរដើម្បីឲ្យសម្បត្តិរបស់ខ្លួននឹងជាសាធារណៈដល់អ្នកដទៃទេនឹងទោះជាអ្នកដទៃមកខ្ចីដើម្បីកិច្ចការងារមករយៈមកពេលក្តីនឹងសងត្រឡប់មកវិញក៏មិនអើឬថានឹងសំដើម្បីការរស់ដើម្បីសេចក្តីសុខស្រួលអីនឹងយ៉ាងណាក៏មិនព្រមអើហ្នឹងគឺមច្ឆរិយៈព្រោះធម៌ទីហ្នឹងណាចឹងដែលធ្វើឲ្យសត្វលោកនឹងឯងទោះជាប្រាថ្នានៅដោយមិនមានទីមិនមានសត្រូវមិនមានជាបាតយ៉ាងណាក៏ដោយតែធัวនេះចងសត្វលោកនឹងឲ្យជាប់នៅក្នុងពីវរៈចងសត្វលោកនឹងឲ្យជាប់នៅក្នុងអាជ្ញាទណ្ឌកម្មនៅក្នុងការដែលមានសត្រូវមានការជាបាតហ្នឹងគឺធัวនឹងចងសត្វលោកហ្នឹងអញ្ចឹងអកុសលធัวនេះគួរឲ្យរង្គៀសណាស់ទៀតវិសាណមច្ឆរិយៈប៉ុន្តែការដែលយើងបំពេញនៅកុសលទាំងឡាយផ្សេងផ្សេងក៏អាចជាឧបការៈក្នុងការដុសខាត់នៅអិសានិងមច្ឆរិយៈនេះដែរសំដីមិនដាច់អស់រលីងដូចជាការដាច់ដោយសោតាបត្តមៈក៏ដោយប៉ុន្តែក៏គង់មានការចម្រើននៅក្នុងកុសលធម៌ច្រើនច្រើនទៅអិសានិងមច្ឆរិយៈហ្នឹងគឺវាស្ងប់រងាប់ទៅដែរហើយការចម្រើននៅកុសលធម៌ច្រើនច្រើនហ្នឹងគឺថាអាចជាឧបការៈដល់សោតាបត្តមៈក្នុងឋានៈនោះគឺរមែងលះអិសានិងមច្ឆរិយៈនេះឲ្យបាច់អស់ទៅបានសត្វលោកនឹងគឺរមែងនៅដោយការមិនមានពីវរៈហើយមិនមាននៅក្នុងអាជ្ញាទណ្ឌកម្មមិនមានសត្រីមិនមានការឈាបានគឺនៅជាសត្វក្នុងការដែលប្រសិទ្ធៈពីវរៈនឹងបន្តែធ្វើម៉េចអ្នៅក្នុងលោកនេះដើម្បីថាឲ្យសត្វលោកដែលកើតមកហើយនៅក្នុងអំណាចការមិនត្រាស់ដឹងសច្ចធម៌ហ្នឹងហើយអស់អិសានមច្ឆរិយៈបានគឺមិនអាចយើងនឹងទៅធ្វើយ៉ាងម៉េចបានទេនៅក្នុងសេចក្តីនេះនេះក៏យើងត្រូវតែព្រមទទួលការពិតផងដែរណាព្រមទទួលថាសត្វលោកដែលមិនប្រាស់ដឹងនៅសច្ចធម៌នោះរមែងកណ្ណាគុណចាស់ញាតិញោមពិចារណាសេចក្តីនៃព្រះធម៌ឃើញថាបីបីរមែងកើតឡើងអាស្រ័យហេតុបច្ច័យតើជាសង្កតធម៌ពួកគេដែលអប់រំរឿយរឿយចម្រើនរឿយរឿយនៅសតិសម្បជញ្ញៈអប់រំចម្រើនរឿយរឿយនៅ
សតិថ្នាក់សតិប្រធានក៏អាចឃើញបានថាអ្វីៗដែលកើតឡើងនោះគឺវាមានហេតុបច្ច័យនឹងឯងធានាខុសត្រូវនឹងអាចបណ្ដីមានការផុតរបូតបន្តិចម្ដងបន្តិចម្ដងអំពីការយល់ឃើញថាអ្វីៗនោះដែលកើតអំពីហេតុបច្ច័យហ្នឹងជារបស់យើងឬថាជារបស់អ្នកដទៃនឹងគឺជាគុណជាតិដល់ភ្លឺស្វាងបានដល់បញ្ញាឬថាជាសាស្ត្រាគឺបញ្ញាក្នុងការកំចាត់បងនៅអកុសលធម៌សកទេវរាជក៏ក្រាបទូលព្រះអង្គថាខ្ញុំព្រះអង្គនឹងបាត់ស្ងល់បាត់សង្ស័យក្នុងបញ្ហានេះហើយប៉ុន្តែបើពិតព្រះអង្គដល់ចម្រើនចុះអ៊ីសានៅមច្ឆរិយៈនឹងមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតកើតមកពីអីព្រោះអ្វីមានទៅអ៊ីសានៅមច្ឆរិយៈនឹងវាមាននឹងសួរសួរទៀតឯងព្រោះធัวវាមិនដែលមានឯងឯងទេព្រោះសិតតែនៅក្នុងរបស់ដែលមិនទៀងអញ្ចឹងការដែលកើតបានវាត្រូវតែមានហេតុនឹងកតេវរិយជាបុគ្គលឆ្លាតសន្សំឧបនិស្ស័យនៃបញ្ញាមកស្ដាប់ព្រះធម៌របស់ព្រះធម្មនុភិកហ្នឹងឆាប់យល់ឆាប់ចូលចិត្តណាស់និងសំដីព្រមមានកិច្ចការងារដែលត្រូវធ្វើក្នុងឋានតាវតិនឬក៏ចាតមហារាជការអីហ្នឹងយ៉ាងណាតែក៏ព្រះអង្គមានឱកាសដើម្បីទូលសួរបញ្ហាព្រះធម្មនុភិកដោយអាស្រ័យមានទុកតាមផ្លូវចិត្តកើតឡើងផងដែរនឹងពីដៃទុកតាមផ្លូវចិត្តដែលកើតឡើងហ្នឹងជាអកុសលទេនេះតោមនស្សវេទនាកើតក្នុងអកុសលប៉ុន្តែវាអាចជាទីអាស្រ័យដ៏មានកម្លាំងហៅថាឧបនិស្សយបច្ច័យនាំឲ្យកុសលធម៌កើតឡើងដើម្បីទូលសួរបញ្ហាព្រះធម្មនុភិកដើម្បីបានស្ដាប់បញ្ហារបស់ព្រះអង្គព្រោះអាស្រ័យមានតោមនោហ្នឹងជាបច្ច័យគុណចាស់ញាតិញោមបងប្អូនក៏អាចសង្កេតពិនិត្យឃើញបានដែរហើយព្រោះថាធម៌នេះវាមានជាធម្មតាសម្រាប់សត្វលោកវាគ្រាន់តែថាមិនមែនឲ្យតែមានសេចក្តីទុកលំបាកផ្លូវកាយផ្លូវចិត្តនឹងកើតឡើងសុទ្ធតែនាំឲ្យចម្រើនកុសលទេវាអាចចម្រើនអកុសលថែមតទៅទៀតប៉ុន្តែក៏វាអាចនាំឲ្យចម្រើនកុសលដែរជាងកាលគុណម្ចាស់ដែលចែងចាក់ផ្ទះចូលមកកាន់ភ្នោះហ្នឹងក៏អាស្រ័យទុកតោមនោះផ្លូវកាយផ្លូវចិត្តយ៉ាងកាលដែលនៅគ្រប់គ្រងផ្ទះនៅក្នុងសរីរៈម្បាក់ទៀតទាំងអល់ក្នុងកិច្ចការងារណានៅក្នុងរឿងណាណាដែលនៅក្នុងការគ្រប់គ្រងផ្ទះហ្នឹងវាជាកន្លែងហូរស្រោចនៃកិលេសទាំងឡាយទាំងពួងការកង្វល់ការរវល់ទាំងឡាយទាំងពួងចឹងអាចលំបាកជំនឿទាំងអស់ចិត្តប៉ុន្តែមានឧបនិស្ស័យក៏ចូលមកកាន់ភ្នោះចឹងទៅហើយញាតិញោមក៏ជួនកាលក៏ប្រតិភិយាប្រតិស្វាមីឬក៏មាតាបិតាអីចឹងឬក៏កូនប្រុសស្រីអីនឹងបាត់បង់ជីវិតទៅក៏កើតសេចក្តីសោកការទោមនស្សហើយក៏អាចអាស្រ័យសេចក្តីសោកសេចក្តីទោមនស្សហ្នឹងជាឧបនិស្ស័យបញ្ញៃហ្នឹងឲ្យធ្វើទានឲ្យរក្សាសិលឲ្យស្ដាប់ព្រះធម៌ឲ្យវាចានៅបាបអង្គសិលទាំងឡាយទាំងពួងបាន
ការដែលមិនទាន់មានឧបតហេតុក្នុងក្រុមគ្រួសារដូចជាប្រាក់ប្រាក់ទ្រព្យសម្បត្តិឬក៏ញាតិមិត្តបងប្អូនជាទីស្រឡាញ់អីនោះរមែងមានសេចក្តីស្រវឹងច្រើនច្រើនក្នុងជីវិតនេះដែលចិត្តឃើញថាជីវិតរបស់អញនឹងមានសុខរមង្គលមានសេរីសួស្តីមានជោគមានជ័យយ៉ាងនេះជានោះជួបជុំក្រុមគ្រួសារប្រាប់សម្បត្តិមានកិត្តិយសមានកេរ្តិ៍ឈ្មោះនឹងគឺសម្គាល់របស់ដែលមិនឋិតថេរទៀងទាត់នឹងថាជាសេរីសួស្តីប៉ុន្តែដល់ឃើញសភាពប្រាប់ប្រាស់វិញ្ញាណវិន័យការមិនទៀងចឹងទៅទៅលឿនណាយនឹងសភាពទាំងអស់ដែលខ្លួនធ្លាប់ចូលចិត្តហ្នឹងបងអោនមករកប្រពុតប្រធោប្រសង់ជាទីពឹងទីរលឹកដែលមានជំនឿគឺសធាជាដើមទុនហ្នឹងជឿទុកចិត្តថាព្រះអង្គនឹងដឹកនាំអាត្មាអញហ្នឹងឲ្យបានដល់នៅសេរីសុស្ដីពិតប្រាកដគឺការដែលរួចផុតអំពីសេចក្តីទុក្ខសោកក្នុងលោកហ្នឹងតោមនោហ្នឹងវាជាឧបនិស្សយបច្ច័យនៃការចម្រើនកុសលធម៌ហ្នឹងក៏ជាចំណែកល្អមួយដែរដែលថាគួរខ្សែគួរខ្សែគ្រប់ផងដែរចំពោះតោមនោរបៀបហ្នឹងតោមនោដែលនាំឲ្យកុសលធម៌ចម្រើនណានាំឲ្យអកុសលធម៌ហ្នឹងឯងសាបសូន្យទៅអាហ្នឹងសំដីតោមនោជាអកុសលក៏គួរខ្សែដែរប៉ុន្តែខ្សែក្នុងទីនេះគឺខ្សែដោយសេចក្តីថាមានការចម្រើននៅកុសលធម៌អាស្រ័យតោមនោនោះហ្នឹងដោយអាស្រ័យការខ្សែនៅកុសលធម៌ចម្រើនកុសលធម៌ទាំងឯងទីបំផុតក៏អាចកំចាត់បង់នៅតោមនោនោះលះនៅតោមនោនោះបានហ្នឹងប៉ុន្តែនៅក្នុងរឿងសោមនោតោមនោអបេខានេះព្រះធម្មនុភិកព្រះអង្គទ្រង់មិសច្ចនីខាងចុងនៃបញ្ហាក្នុងសកបញ្ហាសោតនេះដែរដែលខ្ញុំកណ្ដាលខ្ញុំបាទគ្រាន់តែលើកបញ្ជាក់ថាសកទេវរាជនឹងមានតោមនោជាទីអាស្រ័យតាមផ្លូវចិត្តណាទៅចូលមករកព្រះធម្មនុភិកហើយកំពុងសាកសួរបញ្ហានៅក្នុងភាពព្រះអង្គជាប្រតិជននៅឡើយទេដែលថាខ្ញុំព្រះអង្គនឹងបាត់ឆ្ងល់បាត់សង្ស័យហើយនេះមិនមែនលះវិជ្ជាកិច្ឆាដោយសោតាបត្តមិទេគ្រាន់តែថាបញ្ហាដែលសួរអំពីរឿងបុគ្គលដែលនៅក្នុងជីវរាការដែលមានអាជ្ញាការជាបាទមានសត្រូវហ្នឹងគឺថាមានអ្វីជាចំណងណាឥឡូវបាត់ឆ្ងល់ហ่ะព្រោះបានស្ដាប់ការវិសាជនីរបស់ព្រះអង្គថាអិសានិងមច្ឆរិយៈហើយដល់ទូលសួរព្រះអង្គអំពីហេតុដែលនាំឲ្យមានអិសានិងមច្ឆរិយៈអញ្ចឹងទៅព្រះអង្គទ្រង់វិសាជនីថាការស្រឡាញ់ការស្អប់បិយាបិយ័ងការស្រឡាញ់ហើយនិងការមិនស្រឡាញ់អាហ្នឹងជាហេតុនាំឲ្យមានអិសានិងមច្ឆរិយៈការស្រឡាញ់គឺពេញចិត្តដោយលោភៈការមិនស្រឡាញ់គឺតោសៈការស្អប់ណាការស្រឡាញ់ការស្អប់មានទេក្នុងជីវិតរាល់ថ្ងៃរបស់យើងទេយើងនៅមានទេមានស្រឡាញ់មានស្អប់ទេណាអញ្ចឹងគឺយើងស្រួលស្គាល់ហើយធัวហ្នឹងព្រះអង្គទ្រង់មិសច្ចនីហេតុរបស់អិសានិងមច្ឆរិយៈហ្នឹងគឺធัวដែលមានក្នុងជីវិតយើងគ្រាន់តែថាយើងសិក្សាសង្កេតពិនិត្យទៅលើសភាវៈជាបរមត្ថតាមសេចក្តីពិត
នឹងកុំឲ្យនៅក្នុងសេចក្តីដែលថាយើងអ្នកស្រឡាញ់យើងអ្នកស្អប់តែប៉ុណ្ណឹងឲ្យទៅចូលទៅដល់ឃើញថាការស្រឡាញ់ការស្អប់នេះជានាមធម៌កើតឡើងព្រោះអាស្រ័យបច្ច័យក្នុងខណៈនោះក៏ជារបស់មិនទៀងមិនមែនជាខ្លួនយើងផងដែរនេះគឺឲ្យជាទីតាំងនៃសតិរលឹកនឹងព្រោះសេចក្តីស្រឡាញ់ហើយនឹងសេចក្តីស្អប់នេះវាអាចដើម្បីជាហេតុនៃអ៊ីសាហើយការស្រឡាញ់ការស្អប់នេះក៏វាជាហេតុនៃមច្ឆរិយៈណាព្រោះស្រឡាញ់លៀបយោទ្រព្យសម្បត្តិការគោរពរាប់អាននឹងហើយទៅចេះច្រណែននឹងអ្នកដែលអ្នកដទៃដែលគេមានលៀបមានយោនោះនឹងបើសិនជារបស់នឹងយើងមិនស្រឡាញ់ទេរបស់នឹងយើងមិនចូលចិត្តទេយើងក៏មិនដឹងជាទៅច្រណែននឹងអ្នកណាដែលមាននៅរបស់នឹងដែរប៉ុន្តែយើងឃើញតែរបស់នឹងវាមានតម្លៃរបស់នឹងឯងយកទៅសើក្នុងលោកនេះណាបានការពេញចិត្តនឹងឯងវានាំឲ្យមានអ៊ីសាច្រណែនចំពោះអ្នកដទៃដែលគេមាននៅរបស់នោះជាលៀបជាយោជាសពជាទ្រព្យសម្បត្តិសម្ដីចិត្តសម្ដែងទីកន្លែងលុយកាក់រថយន្តយានចាក់ឬក៏បុណ្យស័ក្តិរតនាចអីនឹងយ៉ាងណាយ៉ាងណាក៏ចេះតែមិនពេញចិត្តនឹងគេដែលមាននោះអាហ្នឹងមកពីសេចក្តីស្រឡាញ់ហើយក៏មកពីការស្អប់ផងដែរពីព្រោះអ៊ីសានឹងវានៅពេលដែលកើតឡើងកើតជាមួយទោសៈគឺប្រទុះចំពោះអារម្មណ៍កាលណាបើមានបុគ្គលអ្នកបានទ្រព្យសម្បត្តិនឹងឯងមកជាអារម្មណ៍អញ្ចឹងទៅហើយមិនពេញចិត្តនឹងបុគ្គលនោះតោះចិត្តនឹងបុគ្គលនោះអាហ្នឹងក៏មានអ៊ីសាកើតជាមួយនឹងទោសៈនឹងនៅពេលដែលបុគ្គលដែលមិនជាទីស្រឡាញ់ពេញចិត្តនឹងបានលៀបបានយោបានរបស់ល្អល្អនឹងព្រោះអ៊ីសាវាមិនកើតជាមួយនឹងលោភៈមូលចិត្តទេនៅពេលដែលជាប់ជំពាក់ស្រឡាញ់ជាមួយភរិយាក្តីស្វាមីក្តីកូនប្រុសស្រីក្តីភរិយាស្វាមីកូនប្រុសស្រីឪពុកម្តាយនឹងឯងរត់ទទួលទានមានបានមានលៀបមានយោមានបុណ្យមានស័ក្តិរិទ្ធិណាចធំពួងពោះយ៉ាងណាក៏មិនចរណែននឹងបុគ្គលនោះដែរក្នុងឋានៈនៃលោភៈនោះអញ្ចឹងអ៊ីសានោះវាមានកលែងរបស់វាគឺទោសៈមូលចិត្តតែប៉ុណ្្នឹងទេដោយសារអីដោយសារខឹងក្រោតឬក៏ថាជាការប្រទុះទោសខ្លាំងក្តីទោសតិចតួច្រើស្រាលចឹងគេថាមិនបានសង្កេតពិនិត្យមិនដឹងថាជាទោសៈផងនោះនឹងក៏ជាទោសៈដែរដែលមាននៅក្នុងបុគ្គលណាណាហើយនោះគឺមិនពេញចិត្តនឹងបុគ្គលនោះដែលជាអ្នកមានលៀបមានយោមានសម្បត្តិមានសេចក្តីសរសើរសំបីតែគេមានចរិយាមារយាទល្អមានគុណធម៌អីហ្នឹងក៏វាអាចជាទីតាំងនៃសេចក្តីចរណែនដែរណាស់រឿងអ៊ីសាហ្នឹងដែលមានអារម្មណ៍ខាងក្រៅដោយអាស្រ័យមានការស្រឡាញ់ឬការស្អប់នេះឯងជាហេតុហ្នឹងគឺជាហេតុផលដែលយើងបានស្ដាប់ព្រះធម៌ច្រើនទៅគឺអាចដើម្បីយល់ពីរឿងហេតុផលពិតនឹងយើងពិចារណាសពគ្រប់អញ្ចឹងឲ្យឃើញថាអ៊ីសានិងមច្ឆរិយៈហ្នឹងវាកើតមកពីរឿងស្រឡាញ់ស្អប់ហ្នឹងនឹងសេចក្តីកំណាញ់កើតមកពីស្រឡាញ់ស្អប់យ៉ាងដែរនឹងបើមិនស្រឡាញ់ពេញចិត្តត្រាប់សម្បត្តិហ្នឹងទេមិនចាំបាច់ដល់តែគេមកខ្ចីមកសុំទេ
មកជួលឲ្យគេយកទៅចោលទៀតផងហ្នឹងអស់លុយអស់ចាក់ដើម្បីឲ្យគេមកយករបស់នឹងទៅចោលមែនទេណាហ្នឹងមើលតែឡានក្រមកដឹកសារាមនឹងរៀងបែបនិយាយអាឡាននេះក៏យូរម៉េះឲ្យប្រាក់មិនគ្រប់ហ៎ហ្នឹងមកពីអីមកសារាមវាច្រើនពី3ថ្ងៃអីចឹងទៅគឺជួលគេឲ្យមកយកទៅចោលទៀតផងព្រោះអីព្រោះរបស់នឹងវាអត់ផ្លាញ់ទេបាទវាអត់ត្រូវការទុកដាក់នឹងចេះសម្ដែងវាអត់ត្រូវការហ៊ូនហែងទេប៉ុន្តែតុកទូក្រេតាំងលុយកាក់ទ្រព្យសម្បត្តិបុត្រភរិយាអីហ្នឹងមានតែជួលអ្នកណាឲ្យមកយកទៅចោលអត់ទេគេមកសុំក៏មិនឲ្យគេក៏មកខ្ចីក៏មិនឲ្យដែរហ្នឹងព្រោះមានរបស់នឹងជាទីស្រឡាញ់ប៉ុន្តែមច្ឆរិយៈហ្នឹងក៏ដូចអ៊ីសាដែរក្នុងការដែលកើតឡើងគឺកើតក្នុងតោសៈមូលចិត្តនៅពេលដែលកំណាំងហ្នឹងមានការបន្ទុះនិងបកគលអ្នកទទួលនោះទោះជាធ្លាប់ពេញចិត្តចូលចិត្តរាប់អានអីអញ្ចឹងមកដែរប៉ុន្តែនៅពេលដែលបកគលនោះឯងមកខ្ចីឬមកសុំឬក៏គេមិនបានមកខ្ចីមកសុំទេកើតសេចក្តីកំណាញ់មិនធ្វើទៀនមិនអោយនៅអ្វីអ្វីដល់បកគលនោះក្នុងឋានៈនោះគឺកើតជាមួយតោសៈគឺតោះគឺប្រទុះសម្ដីតិចតួចអីនឹងយ៉ាងណាក៏ដោយដែលជាតោសៈចំពោះបកគលនោះហើយអានឹងគឺមិនអាចអោយដល់បកគលនោះបានទេប៉ុន្តែដូចជាភិយាស្វាមីឬក៏មេត្តាបិតាជាមួយកូនប្រុសស្រីឬក៏ជាមួយនឹងបុគ្គលណាណាដែលស្រឡាញ់ដែលត្រេកអរពេញចិត្តដូចជាស្រឡាញ់ត្រេកអរពេញចិត្តជាប់ជំពាក់ដោយលោភៈអានឹងរមែងឲ្យរមែងឲ្យទោះតិចទោះច្រើនទោះជារបស់ល្អប្រណិតយ៉ាងណាក៏អាចដើម្បីឲ្យដល់បុគ្គលនោះប៉ុន្តែក្នុងការដែលឲ្យដោយលោភៈណាទៀតគឺមិនមែនជាទានអ្នកកុសលទេនឹងឲ្យអស់ទ្រព្យសម្បត្តិល្អប្រណិតយ៉ាងណាទៅបីតែខ្លួនឯងមិនហ៊ានទុកដាក់ប្រើប្រាស់ដោយខ្លួនឯងក៏ដោយតែមិនមែនជាទានអ្នកកុសលណាមកពីក្នុងឋានៈលោភៈមូលចិត្តកើតឡើងហ្នឹងវាអត់មានមច្ឆរិយៈប្រកបជាមួយទេអាចឲ្យបានប៉ុន្តែឲ្យហ្នឹងឲ្យដោយលោភៈឲ្យដោយសេចក្តីស្រឡាញ់ពេញចិត្តក្នុងបុគ្គលនោះនោះហ្នឹងប៉ុន្តែបើមច្ឆរិយៈកើតឡើងគឺកើតជាមួយនឹងតោសៈពីព្រោះវាមានរបស់ដែលជាទីស្រឡាញ់របស់ដែលជាទីពេញចិត្តនឹងឯងការស្រឡាញ់ការពេញចិត្តក្នុងរបស់នោះនោះអានឹងវាជាហេតុវាជាឫសគល់នៃអិសានមច្ឆរិយៈអញ្ចឹងក្នុងជីវិតយើងរាល់ថ្ងៃតារាបណាដែលនៅមានការស្រឡាញ់ការស្អប់ច្រើនច្រើនអញ្ចឹងទៅគឺយើងមិនសង្ឃឹមអីក្នុងការលះអិសានមច្ឆរិយៈបានទេហើយក៏វានៅក្នុងជាវិរិយក្នុងអាជ្ញាសម្ដីអាជ្ញាក្នុងនរៈក្នុងប្រែតអីគឺបានទាំងអស់នឹងកើតទៅជាប្រែតអសុរកាយទូលសម្រាមក្នុងផ្ទះឬកើតទៅជាប្រែតអសុរកាយកើតទៅជាពស់ខ្លាំធំធំវាស្ថិតនៅក្នុងរឿងអិសាឬមច្ឆរិយៈនឹងឯងហ្នឹងឈ្មោះថាមានការទទួលនឹងអាជ្ញាដាក់នៅក្នុងកម្មឲ្យដល់សត្វលោកហ្នឹងមកអំពីអីថាមកពីវាមានអិសានមច្ឆរិយៈហ្នឹងហើយអិសានមច្ឆរិយៈហ្នឹងដែលលះមិនបាននោះមានក្នុងសណ្ដានសត្វសត្វប្រធុជនមកពីវាមានអាការស្រឡាញ់ការស្អប់ហ្នឹងហើយយ៉ាងព្រះធម៌ដែលសំដែងហ្នឹងគឺដើម្បីឲ្យយើងឃើញទោស
ក្នុងបាបអកុសលធម៌ទាំងឡាយចំពោះរួចទៅសកទេវរាជក៏បានទូលសួរព្រះអង្គអំពីហេតុនៃការស្រឡាញ់ការស្អប់នឹងទៀតនឹងដល់ទឹកព្រះអង្គចង់ការស្រឡាញ់ស្អប់នេះមានអ្វីនាំឲ្យកើតមានអ្វីជាកំណើតមានអ្វីជាប្រភពនៃកំណើតដែលមានហេតុទៀតការស្រឡាញ់ការស្អប់ហ្នឹងព្រះតមានភិយព្រះអង្គទ្រង់វិសាជនាថាទេវៈអ្នកមិនតកការស្រឡាញ់ការស្អប់នេះព្រោះមានឆន្ទៈវិសក្តីពេញចិត្តហ្នឹងជាហេតុនាំឲ្យកើតឆន្ទៈនេះគឺជាឈ្មោះនៃតណ្ហាមាន5ប្រការគឺថាពេញចិត្តក្នុងការស្វែងរក1ស្វែងរកបានមកពេញចិត្តក្នុងរបស់ដែលបានហើយដល់ទៅបានមកអញ្ចឹងទៅក៏ទី3នោះពេញចិត្តនៅក្នុងការបរិភោគប្រើប្រាស់ហើយទី4នោះគឺថាពេញចិត្តនៅក្នុងការសន្សំទុកដាក់នឹងហើយបានទី5ពេញចិត្តក្នុងការចែករំលែកឲ្យទាសាទាស្រីក្តីឬឲ្យពួកពលកនកម្លាំងគឺដើម្បីឲ្យបុគ្គលនោះឯងរក្សាអាត្មាអញការពារអាត្មាអញថែតំអាត្មាអញមើលទម្រង់បំរុងអាត្មាអញដើម្បីអាត្មាអញនឹងឯងរំរឿងដើម្បីអាត្មាអញនឹងឯងបានសេចក្តីសុខព្រោះមានអ្នកដតីមើលការខុសត្រូវទំនុកបំរុងឧបត្ថម្ភអញ្ចឹងគឺថាពេញចិត្តក្នុងការចែករំលែកចែករាយទ្រព្យសម្បត្តិដែលរកបានហ្នឹងឲ្យដល់បុគ្គលទាំងអស់នោះឲ្យហ្នឹងគឺឲ្យដើម្បីអ្នកទាំងអស់ហ្នឹងមានការថែតំខ្លួនឯងនឹងឯងការពារខ្លួនឯងឲ្យទាសាទាស្័យឲ្យកម្មករអីចឹងទៅដើម្បីឲ្យអ្នកនោះធ្វើកិច្ចការងារទាំងឡាយទាំងពួងនឹងឯងបានផលប្រយោជន៍មកដល់ខ្លួនអាហ្នឹងគឺសប្បាយក្នុងការឲ្យអញ្ចឹងគឺថាបុគ្គលដែលបរិភោគនៅកាមគុណទេក្នុងលោកនេះគឺពេញចិត្តណាបាទពេញចិត្តនៅក្នុងវត្ថុកាមពេញចិត្តនៅក្នុងលៀបយកពេញចិត្តនៅក្នុងទ្រព្យសម្បត្តិហ្នឹងគឺដោយសារវាពេញចិត្តប៉ុណ្ណឹងគុណចាស់ញាតិញោមទៅណាគឺការពេញចិត្តហ្នឹងឲ្យយើងជ្រាបពីមិនបានជាពេញចិត្តជាប់ស្អិតក្នុងកាមគុណម្ល៉េះនឹងមិនឃើញថាប្រឹងប្រែងអីក្នុងការបំពេញសេចក្តីល្អមិនចេះសង្វេគអីនឹងខ្លួនឯងដែលចំណាស់នឹងហើយមានរស់នៅបានប្រមាណឆ្នាំទៀតនោះយើងងាយអីនឹងបានដល់អាយុ100ឆ្នាំហើយ50 60ឆ្នាំហើយនឹងមិនមានសេចក្តីសង្វេគមិនប្រយោគរូបចាំទៅចេះតែរីករាយភ្លើភ្លើនឹងសប្បាយរីករាយអញ្ចឹងហាក់ដូចជារស់នៅអាយុមួយអសង្ខ័យឬថាមានជីវិតជាអមតៈមិនស្លាប់ណោះមិនក៏ប្រមាថម្ល៉េះថាមកពីស្លាប់លោកហ្នឹងអញ្ចឹងពេញចិត្តនឹងការស្វែងរកនឿយហត់អីខ្លះអញ្ចឹងមិនប៉ុន្តែសប្បាយនឹងរស់ហ្នឹងមកហ្នឹងមកពីអីមកពីរស់ទៅវាបានវាធ្លាប់សម្លាប់រាល់ថ្ងៃគឺថាមិនបានរស់គឺថាអត់សុខនឹងធ្វើអីអញ្ចឹងទៅសប្បាយនឹងរស់ទៅវាបានទ្រព្យសម្បត្តិពីរស់ហ្នឹងមកលក់ដូរចំនួនជួញប្រែអីអញ្ចឹងទៅគេថាសប្បាយនឹងបានមកសប្បាយហើយបានហ្នឹងហើយក៏សប្បាយនឹងការចាយវាយប្រើប្រាស់បរិភោគនេះនោះរូបសម្លេងទៅនោះផាត់ផាត់តិអញ្ចឹងទៅហើយសរសៃសន្សំទុកដាក់ឲ្យតែច្រើនច្រើនហ្នឹងពេញចិត្តណាសន្សំទុក
ពេញចិត្តណាមិនគ្រប់ក្នុងការសន្សំទេបាន700ហើយនៅតែ300ទៀតបាន1000ណាដល់បាន400មក1100នៅតែ400ទៀតទេ1500ហ៎អញ្ចឹងព្រះចិត្តសប្បាយពេញចិត្តនឹងការសន្សំណាណាបាន3000ហើយនៅតែ2000ទៀតទេបាន5000ដល់បានទៅនៅតែតិចទៀតទេ10000ណាហ្នឹងសប្បាយនឹងសន្សំរហូតហ្នឹងអញ្ចឹងទៅបានជាសត្វលោកហ្នឹងគឺមិនអាចរើខ្លួនអំពីការដែលនៅត្រាំក្នុងកាមគុណនោះវានិយាយរើខ្លួនដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាគឺជាភក់ដ៏ស្អិតនោះណានឹងដែលបកើជាប់ក្នុងភក់ដ៏ស្អិតហើយមិននិយាយនឹងរើខ្លួនរួចបានទេប៉ុន្តែព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យសត្វលោកហ្នឹងខំប្រឹងរើខ្លួននឹងចាភក់ដ៏ស្អិតហ្នឹងនឹងខំប្រឹងណាមិនមែនមិនប្រឹងហើយរើរួចបានទេគាត់តែខំប្រឹងហើយអត់មានអ្នកណាមកប្រឹងជំនួសយើងទេបុគ្គលដតេព្រះធម៌ព្រះសម្មាសម្ពុទ្ធសពរោះនឹងមានតួនាទីគ្រាន់តែថាបញ្ញាបញ្ញើសំដែងព្រះធម៌យ៉ាងទៅតែខ្លួនឯងហ្នឹងគឺថាត្រូវតែប្រឹងប្រែងឬខ្លួនឯងចាអំពីអំឡុងភក់ហ្នឹងព្រោះថារឿងនេះវាមានការបិទបាំងខ្លួនយើងដែលជាប់នៅក្នុងភក់មិនព្រមរើហ្នឹងគឺអាសេចក្តីពេញចិត្តហ្នឹងដែលធ្វើឲ្យយើងឃើញថាដូចជាយើងរស់នៅរហូតណាហើយយើងក៏អត់មានការបែកបាក់ប្រាត់ប្រាស់អំពីអ្វីដែលយើងពេញចិត្តនោះទេយើងនឹងវាមិនឆ្លាប់ទេយើងនឹងមានមិនងាយឆ្លាប់សោះឬក៏ថាបើសិនជាឆ្លាប់ក៏នៅយូរបន្តិចទៀតដែរគិតឃើញថារស់នៅខាងមុខទៀតនោះគឺថាយូរសម្រាប់ជីវិតខ្លួនឯងនឹងងាយងាប់ទេអញ្ចឹងមកពីការពេញចិត្តក្នុងជីវិតរាល់ថ្ងៃនោះវាបាត់បាំងវាបាត់បាំងនៅសង្វេគវត្ថុដោយជាតទុកជារាទុកជាធិទុកមរណៈទុកអីហ្នឹងវាបាត់បាំងមិនឲ្យឃើញនៅទុកសាច់ទាំងអស់ហ្នឹងទេហ្នឹងអញ្ចឹងដោយសេចក្តីពេញចិត្តនឹងឯងដែលវានាំឲ្យមានការស្រឡាញ់ការស្អប់នោះដែលពេញចិត្តហ្នឹងវានាំឲ្យមានការស្រឡាញ់ទៅហើយរបស់ណាដែលមិនស្រឡាញ់ក៏ស្អប់ទៅរាល់ថ្ងៃហ្នឹងវាអញ្ចឹងហើយហើយពេញចិត្តហ្នឹងយើងពិចារណាមើលវាមាន5យ៉ាងហ្នឹងហើយពេញចិត្តនឹងការស្វែងរកមួយពេញចិត្តនឹងការបានមួយពេញចិត្តនឹងការបរិភោគប្រើប្រាស់ចាយវាយសប្បាយមួយពេញចិត្តនឹងការសន្សំមួយពេញចិត្តនឹងការបែងចែករំលែកដល់អ្នកនេះអ្នកនោះនឹងជាបរិវារជាទាសាទាសីអីចឹងទៅគឺថាសប្បាយហ្នឹងអញ្ចឹងសេចក្តីសប្បាយពេញចិត្តហ្នឹងកើតមកពីអីហ្នឹងតើអិនទូសួរព្រះតមានប្រភពទៀតហើយសួរអំពីហេតុដែលនាំឲ្យមានសេចក្តីពេញចិត្តហ្នឹងព្រះតមានលោភៈព្រះអង្គទ្រង់វិសាជនាអំពីហេតុនៃសេចក្តីពេញចិត្តហ្នឹងគឺព្រះអង្គទ្រង់វិសាជនាចំពោះវិតកៈប្រកដីបើអត់មានសេចក្តីត្រេះរិះនឹកគិតគឺការពេញចិត្តក៏មិនមានដែរនឹងការពេញចិត្តគឺតណ្ហានេះដែលកើតឡើងវាតែងមានការត្រេះរិះនឹកគិតនៅក្នុងរឿងជាទ្រព្យសម្បត្តិក្តីរឿងជាកាមគុណក្តីរឿងជាសត្វបកលខ្លួនឯងឬអ្នកដទៃក្តីការត្រេះរិះក្នុងរឿងទាំងអស់នឹងឯងនឹងក៏នាំឲ្យមានការពេញចិត្តនៅក្នុងរឿងឡើង
ដែលរឿងវាគ្រាន់តែជាស្រមោលនៃការនឹកគិតនោះណាប៉ុន្តែការដែលមិនបានអប់អរំឲ្យបានចូលចិត្តនៅក្នុងសុភវៈជាបរមត្តនោះក៏ឃើញថារឿងទាំងអស់ហ្នឹងឯងមានទឹកមានប្រកបក្នុងលោកទៅវានាំឲ្យមានសេចក្តីពេញចិត្តឡើងនឹងរឿងការស្វែងរកគ្រឿងការបានលៀបរឿងការប្រើប្រាស់សុបាយរីករាយចាយវេបុគ្គលនេះបុគ្គលនោះរឿងហ្នឹងវាអាស្រ័យវិតកៈត្រេះរិះកើតឡើងខាងក្នុងសណ្ឋាននៃបុគ្គលម្នាក់ម្នាក់ហ្នឹងវិតកៈហ្នឹងត្រេះរិះកើតឡើងដល់ទៅមានការត្រេះរិះទៅក្នុងអារម្មណ៍ដែលបានឃើញក្នុងអារម្មណ៍ដែលបានឮធំក្លិនដឹងរស់ដឹងផាត់ថាពៈណាទៅទៅជារឿងមហានៅក្នុងលោកយ៉ាងក៏កើតការពេញចិត្តដោយការត្រេះរិះប៉ុន្តែសេចក្តីត្រេះរិះនេះគឺជាការត្រេះរិះដែលប្រកបជាមួយគ្នានឹងបបញ្ញសញ្ញាយ៉ាងបានក្នុងការដែលសកទេវរាជទូលសួរព្រះអង្គអំពីហេតុនៃសេចក្តីត្រេះរិះព្រះអង្គទ្រង់វិសាជនាបបញ្ញសញ្ញាបបញ្ចបបញោចិញ្ចោប្រែមកថាគ្រឿងយឺតយូរបបញ្ញសញ្ញាគឺសញ្ញាហ្នឹងវាប្រកបជាមួយនឹងតណ្ហាមួយចិត្តិមួយមានអ្នកមួយដែលតណ្ហាមានអ្នកចិត្តិនេះឈ្មោះថាបបញ្ញធัวធัวជាគ្រឿងធ្វើឲ្យយឺតយូរក្នុងវដ្តសង្សារអញ្ចឹងសញ្ញាគឺការសម្គាល់កើតជាមួយតណ្ហាមានអ្នកចិត្តិនេះឯងដែលវានាំឲ្យត្រេះរិះវិតកៈនៅក្នុងរឿងរ៉ាវដែលជាសម្បត្តិកាមគុណដែលជាសត្វបុគ្គលដែលជាយើងដែលជាគេដែលជាអញដែលជាឯងអញ្ចឹងទៅសម្គាល់ថារបស់ទាំងអស់នឹងមានអញ្ចឹងទៅកើតការពេញចិត្តក្នុងរបស់ដែលពេញចិត្តហើយវានាំឲ្យស្រឡាញ់វានាំឲ្យស្អប់កើតឡើងអញ្ចឹងគឺសរុបមកក្នុងសណ្ឋានរបស់សត្វសត្វនឹងមានបបញ្ញធัวធัวដែលជាគ្រឿងធ្វើឲ្យយឺតយូរមានតណ្ហាសេចក្តីប្រកាន់ថានោះជារបស់យើងសេចក្តីប្រកាន់ដោយមានអ្នកថានោះជាយើងសេចក្តីប្រកាន់ទៅដោយចិត្តថានោះជាខ្លួនរបស់យើងក្នុងកាលដែលសកទេវរាជទូសួរអំពីធัวបដិបត្តិធัวប្រព្រឹត្តដើម្បីលះបង់នៅបបញ្ញសញ្ញាព្រោះឃើញឫសគល់គឺនៅត្រង់បបញ្ញសញ្ញាសេចក្តីសម្គាល់ប្រកបដោយតណ្ហាមានអ្នកចិត្តណាទូលសួរអំពីខបដិបត្តិប្រព្រឹត្តដើម្បីលះបង់នៅបបញ្ញសញ្ញានឹងព្រះអង្គព្រះរាមានុភិព្រះអង្គទ្រង់វិសាជនីអំពីសោមនស្សវេទនាមាន2គឺថាមិនគួរសែប1គួរសែប1សោមនស្សក៏មាន2គឺថាមិនគួរសែប1គួរសែប1ឧបេខាក៏មាន2ដែរគឺមិនគួរសែប1ហើយគួរសែប1គួរសែបគប់គួរអាស្រ័យណាទៀតនឹងចំពោះសោមនស្សដែលឈ្មោះថាគេហសិតសោមនស្សសោមនស្សហ្នឹងអាស្រ័យនឹងកាមគុណរូបសម្លេងសន្ទោផថាពៈហ្នឹងសោមនស្សហ្នឹងកើតតាមទ្វារទាំង6ជាមួយគ្នានឹងលោភៈហ្នឹងសោមនស្សហ្នឹងឯងដែលមិនគួរខ្សែប្រុសនាំឲ្យអកុសលធัวចម្រើនកុសលធัวហ្នឹងសាបសូន្យប៉ុន្តែចំពោះសោមនស្សដែលប្រព្រឹត្តទៅក្នុងវិបស្សនាគឺថាក្នុងការឃើញរូបសម្លេងឃើញរោផថាពៈធម្មារំនឹងឯងជាធម្មជាតិមានការកើតហើយក៏លត់ទៅក៏សោមនស្សកើតឡើងនៅក្នុងវិបស្សនានោះសោមនឹងសោមនស្សនឹងឯងដែលនាំឲ្យកុសលធัวចម្រើនឡើងអកុសលធัวសាបសូន្យទៅនឹងសោមនស្សនឹងក៏អង្គសម្ដែងទៅទួសែ
នេះគឺព្រះអង្គទ្រង់សម្ដែងនៅក្នុងការសង្រួមឥន្ទ្រីណាទៀតសំបីតោមណោះដែលអាស្រ័យនៅក្នុងកាមគុណមិនបាននៅរូបសម្លេងទាំងរូបថាពៈឬក៏បានហើយគ្នាប្រាត់ប្រាស់ទៅតោមណោះហ្នឹងគឺមិនគួរសែទេព្រោះអកុសលធម៌វាចម្រើនហើយកុសលធម៌វាសាបសូន្យប៉ុន្តែចំពោះតោមណោះដែលប្រកើប្រឹងប្រែងដើម្បីបានអ្នកផលហើយវាអត់បានទៅតាមក្តីប្រាថ្នាក៏តោមណោះកើតឡើងតោមណោះហ្នឹងគួរសែព្រោះថាតោមណោះហ្នឹងវានាំឲ្យមានការចម្រើននៅកុសលធម៌ឧបេក្ខាក៏អញ្ចឹងដែរព្រះអង្គទ្រង់ខាងសម្ដែងប្រភេទនៃវេទនាដែលមិនគួរសែព្រោះនាំឲ្យចម្រើនបាបអកុសលហើយវេទនានឹងគួរសែព្រោះជាការចម្រើនកុសលដើម្បីសេចក្តីសម្រួមប៉ុន្តែព្រះអង្គទ្រង់សម្ដែងវេទនានេះជាទីតាំងនៃសតបឋានព្រោះថាសម្ដែងវេទនាឯណានេះមួយក៏ពុំមែនជាសត្វបកលទួលខ្លួនយ៉ាងដែរនឹងនៅក្នុងវេទនានុបស្សនាសតបឋានទាំងសម្ដែងសោមនស្សយ៉ាងណាតោមណោះយ៉ាងម៉េចឧបេក្ខាដែលមានការសោយអារម្មណ៍ជាប្រអដីរាល់ថ្ងៃកើតឡើងគឺដោយអាស្រ័យមានថាសៈជាបច្ច័យរមែងកើតហាមឃាត់មិនបានឡើយប៉ុន្តែកាលដែលសោយអារម្មណ៍នោះមិនមែនជាខ្លួនយើងអ្នកសោយឡើយទំបីសោមណោះទំបីតោមណោះឧបេក្ខាប្រភេទយ៉ាងណាក៏ដោយក៏មិនមែនជាតួខ្លួនយើងអ្នកសោយនេះគឺជាវេទនានុបស្សនាស្ថិតប្រឋានប្រព្រឹត្តទៅដើម្បីលះបង់នៅបញ្ចសញ្ញាការប្រព្រឹត្តបរិបត្តិធម៌ទាំងនៅក្នុងការរលឹករឿយរឿយសិក្សារឿយរឿយឲ្យឃើញការសោយអារម្មណ៍នឹងឯងមិនមែនជាតួខ្លួនយើងនឹងការសោយអារម្មណ៍គឺវា